ងដេញល្អក្លាមលេងឲ្យខ្ញុំជឿជាក់លើអ្នកខ្លាំងហួសស្មានពេលនេះវេដែលខ្ញុំទទួលបានគឺភាពជឿចាប់ពេញនៅក្នុងបេះដូងខ្ញុំយំឆ្អែតហើយពេលកូនឡងដឹកពេលនេះចូលមកធ្វើឲ្យខ្ញុំជឿចាប់ជាថ្មីមិនយល់សំពីចិត្តស្រីចុងក្រោយភាពរីងរៃខ្ញុំអ្នកតទួលតែស្នេហាគឺកន្លងក៏គេមានអ្នកថ្មីពាក្យសំដីដែលអូនធ្លាប់និយាយប្រាប់បងថាស្មោះលុះដល់ថ្ងៃមរណៈប៉ុន្តែវាខ្លាចជាអាសាប្រតិជីវាមានអ្នកថ្មីគ្មានចិត្តមេតាំងផ្ដាច់សង្ខារឲ្យបងឈឺដូចជាត្រូវបណ្ដាសារន្ទះបាញ់ចំគណនាក្បាលឈឺចាប់អត់ឧបមាតែសង្ឃឹមថាថ្ងៃមួយខ្ញុំនឹងបាត់ឈឺសាររឿងទាំងអស់វេលាបងជួបអូនស្គាល់គ្នាទៀតណាចាប់ដើមព្រោះវៃបើគង់តែឲ្យខ្ញុំជឿចាំដឹងទីពេលនេះត្រង់ខ្ញុំស្ទើរស្លាប់ពេលដែលបានស្លាប់អ្នកប្រាំ